ពាក់ព័ន្ធទៅនឹងបញ្ហានៃការចេញសេចក្តីប្រកាសព័ត៌មានរបស់ជនជាតិដើមភាគតិចគួយនៅខេត្តព្រះវិហារអំពីករណីរកឃើញបាត់ល្មើសឈើជិតមួយរយករណីបន្ថែមទៀតនៅក្នុងដែនជម្រកសត្វព្រៃព្រះរកានឹងហេតុអីបានជានៅពេលនេះរដ្ឋាភិបាលមិនព្រមចេញសេចក្តីប្រកាសព័ត៌មានអំពីការលទ្ធភាពនៃការចុះស៊ើបអង្កេតករណីដែលបានរកឃើញដោយសហគមន៍នេះបាទ ลูกสันมาละยังเคยกล่าวเมาส์ว่ามีการเลือกล้างท่าเอาไว้ได้กรมประกันบุญนั่งองค์การบานสับไฟนี่วิจิรุอันปิดแต่จิรุงเจตใต้ประดิษฐ์ลายมีเจตนาประกันโคจรุปะทานหรือก็ยืนนั่งตือประมูลมาทอดแต่รูปทอดจ้าจ้าได้มันไตรบักกระทรวงประกันนั่งกิจการ ដោះស្រាយឬក៏ចាប់បង្ក្រាបនៅអឺអ្នកពាក់ព័ន្ធទាំងអស់នោះទៅផ្ដន់ទីទុះរួចហើយប៉ុន្តែរឿងទាំងអស់នេះខ្ញុំគិតថាអ្នកដែលនឹងច្បាស់ជាងគេគឺពជាបរដ្ឋខ្មែរបាទលោកតែងតែតាមដានព័ត៌មានជារៀងរាល់ថ្ងៃអញ្ចឹងបើសិនជាបទល្មើសព្រៃឈើពិតជាហំថយមែនហើយមន្ត្រីពិតជាអនុវត្តច្បាប់បានល្អមែនមិនមែនឈើពីយោចតោនបាទលីទៅដល់ទីក្រុងហុងកុងទេ បាទការដែលអាចមានលទ្ធភាពបាទរត់ពន្ធឈើចំនួន211តោនទៅដល់ទីក្រុងហុងកុងវាច្បាស់ណាស់ថាសមត្ថភាពរបស់ក្រសួងកសិកម្មនិងក្រសួងបរិស្ថានពិតជាមិនមានបាទឬក៏យើងអាចនិយាយថាទន់ខ្សោយបាទអន់ខ្លាំងដោយការលើកឡើងរបស់យើងទាំងអស់គ្នាមែនបាទ